អេពូម៉ាណាពូម៉ាយើងម្នាក់ទេម៉ាក្រមលណាយើងនៅចាំទៅជាយូក្រែនហើយអឺអែងមិនភ័យអាអញទេទៅវាមិនថាជិតមកដល់ហើយសងសាយខ្ញុំឃើញមកមកដូចជាថ្ងៃហើយយើងតមើគេបន្តិចអេហើយខេនអេមិនចូលរៀនទេថ្ងៃនេះយើងមិនចូលខូចណារៀនបានស៊ីបដៅស្អីមកចេះបដៅយើងតែឯងគ្រូបង្រៀនពួកយើងហីបើមិនចេះបដៅមើលណោះខំខអោមអោមដេញជាស្អីទេមិនអើអញ្ចឹងអញ្ចឹងពួកយើងជាមិត្តភក្តិគ្នាអន្តើពីមុនជាមិត្តភក្តិតែឥឡូវមិនមែនទេអឺតាំងអញ្ចឹងយើងកុំឡាយខលចំពោះយើងច្រើនយើងតែមើលពួកគេនិយាយចាស់មើលពួកយើងមិនដូចជាមានអ្នកតែគេចាស់មែនហើយបើចឹងយើងគួរតែយកដំណឹងនេះទៅប្រាប់លោកគ្រូអ្នកគ្រូបោះចាស់មែនហើយចុះក៏អែចូលរៀនអែដល់ម៉ោងហើយណាអូអ្នកគ្រូខ្ញុំមានរឿងចង់ប្រាប់អ្នកគ្រូគឺពួកសាវ័យនឹងអ្នកភ្នាក់គេទាំងអស់គ្នាមិនដឹងតើណាទៅអ្នកគ្រូចុះក៏ឯងបានសួរពួកគេអត់ប៉ុន្តែគេមិនប្រាប់ខ្ញុំទេខ្ញុំមកតែងតែខ្ញុំឃើញគេជិះម៉ូតូកាត់នេះអ្នកគ្រូហើយពួកឯងណាកុំតខ្វះគេពួកឯងចូលរៀនទៅណាអូនអ្នកគ្រូចង់ចូលរៀនហ្នឹងចាចាតែបានឃើញទៅហើយលៀងលួនផងលងឆ្នាំញៀនខំតស៊ូបំភ្លេចឃ្លៀនតែជាតិញៀនភ្លេចមិនបានញៀនគេដៀលជាខ្ពើមប្រានថោកឯគ្មានលេងដាក់បានជាតិអាភៀនវាញោមញៀនប្រានញោមពូកែតែខាងតូនធាក់ពូកែតែខាងកំចាំងស្ទាត់នឹងស្រីស្រាណាស់ម៉ែឲ្យរៀនមិនរៀនឡើយពូកែតែខាងតូនធាក់ពូកែតែខាងកំចាំងស្ទាត់នឹងស្រីស្រាណាស់ម៉ែឲ្យរៀនមិនរៀនឡើយ